នេះហាងនំប៉័ងផ្សារលើនោះផ្សារលើធំថ្មីផ្លូវជាតិលេខ 6A នេះផ្លូវចូលទៅផ្ទះហើយនឹងដីមួយកន្លែងចុះតែ50ម៉ែត្រទេបងបងម្ចាស់គាត់លក់បន្ទាន់បាទនៅផ្សារលើយើងបាទផ្លូវនេះទំហំ4ម៉ែត្រទេបងបងបាទឥឡូវខ្ញុំជូនទៅមើលទីតាំងដីហើយនឹងផ្ទះបាទខ្ញុំបញ្ជាក់ម្ចាស់គាត់លក់បន្ទាន់លុយផ្ទះរបស់គាត់ពីមុនគេឲ្យជាង100,000ណាបាទឥឡូវនេះគាត់លក់តែដីទេបាទគាត់ថែមផ្ទះជូនដោយសារផ្ទះគាត់សំណង់យូរដែរហើយអញ្ចឹងណាអញ្ចឹងតម្លៃដែលលក់នេះគឺលក់តែដីទេបាទហើយទំហំដី9.22គុណនឹង17នោះបាទនេះមកដល់ហើយទល់មុខជាមួយនឹងផ្ទះសំណាក់បាទនេះផ្ទះសំណាក់បាទអញ្ចឹងមកដល់ហើយបងបងណាបាទនេះពីរបងនេះមករបងនោះបាទនៅជាហៀងដីមានផ្លូវ4ម៉ែត្រទៀតបាទមានផ្លូវមកជាហៀងទៀតខាងនេះបាទអញ្ចឹងគាត់លក់តែដីទេខ្ញុំបញ្ជាក់ផ្ទះគាត់ free ឲ្យបញ្ជាក់ម្ដងទៀតតម្លៃគឺតែ80000ទេចរចាពីមុនសិតតែជាង100,000បងបងណាបាទហើយទំហំដីម្ដងទៀតគឺ19.2បាទគុណនឹង17បងបងមកមុនបានមុនបងបងអរគុណច្រើនបង។